ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel រៀនភាសាកូរ៉េ MNKR Learning ទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះផងដែរគឺយើងមករៀនអំពីប្រយោគសន្ទនានៅក្នុងភាសាកូរ៉េតោះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចូលទៅដល់មេរៀនយើងទាំងអស់គ្នាមេរៀនទី22 좋아하는 계절에 대한 이야기 និយាយអំពីរដូវដែលចូលចិត្ត 요즘 날씨 많이 따뜻해졌지? 요즘 날씨 많이 따뜻해졌지? 요즘 ប្រែថាសព្វថ្ងៃ 날씨 ប្រែថាអាកាសធាតុ 많이 ប្រែថាច្រើន 따뜻해졌지 ប្រែថាក្តៅជាងមុនហើយមែនទេចឹងប្រយោគនេះគឺយើងបកថាសព្វថ្ងៃនេះអាកាសធាតុក្តៅជាងមុនខ្លាំងហើយមែនទេ 응, 이제 봄이야. 응, 이제 봄이야. 응 ប្រែថាបាទឬក៏ចាស 이제 ប្រែថាឥឡូវនេះ 봄이야 ប្រែថាជារដូវផ្ការីកចឹងប្រយោគនេះគឺយើងបកថាចាសឥឡូវនេះគឺជារដូវផ្ការីក 나는 봄이 제일 좋아. 나는 봄이 제일 좋아. 나는 ប្រែថាខ្ញុំ 봄이 ប្រែថារដូវផ្ការីក 제일 ប្រែថាបំផុត 좋아 ប្រែថាចូលចិត្តអញ្ចឹងប្រយោគនេះគឺយើងបកថាខ្ញុំចូលចិត្តរដូវផ្ការីកបំផុត 그래? 나는 겨울이 더 좋아. 그래? 나는 겨울이 더 좋아. 그래 ប្រែថាអញ្ចឹងឬ 나는 ប្រែថាខ្ញុំ 겨울이 រដូវរងា 더 ប្រែថាជាង 좋아 ចូលចិត្តអញ្ចឹងប្រយោគនេះគឺយើងបកថាអញ្ចឹងឬខ្ញុំចូលចិត្តរដូវរងាជាង 정말? 왜 겨울 좋아해? 정말? 왜 겨울 좋아해? 정말 ប្រែថាពិតមែនឬ 왜 ប្រែថាហេតុអ្វី 겨울 ប្រែថារដូវរងា 좋아해 ប្រែថាចូលចិត្តអញ្ចឹងប្រយោគនេះគឺយើងបកថាពិតមែនឬហេតុអ្វីបានជាចូលចិត្តរដូវរងា 눈 오는 게 좋아. 그리고 분위기가 조용해서 좋아. 눈 오는 게 좋아. 그리고 분위기가 조용해서 좋아. 눈 오는 게 ប្រែថាមានព្រិលធ្លាក់ 좋아 ប្រែថាល្អ 그리고 ហើយនឹង 분위기가 បរិយាកាស 조용해서 ស្ងប់ស្ងាត់ដូច្នេះ 좋아 ល្អអញ្ចឹងប្រយោគនេះគឺយើងបកថាមានព្រិលធ្លាក់គឺល្អហើយបរិយាកាសស្ងប់ស្ងាត់ដូច្នេះគឺល្អ 아, 맞아. 눈 오면 예쁘지. 아, 맞아. 눈 오면 예쁘지. 맞아 ប្រែថាត្រូវហើយ 눈 오면 ប្រសិនបើព្រិលធ្លាក់ 예쁘지 ប្រែថាគឺស្រស់ស្អាតអញ្ចឹងប្រយោគនេះគឺយើងបកថាអាត្រូវហើយប្រសិនបើព្រិលធ្លាក់គឺស្រស់ស្អាត 응, 그리고 겨울에는 크리스마스도 있잖아. 응, 그리고 겨울에는 크리스마스도 있잖아. 그리고 ប្រែថាហើយ 겨울에는 នៅរដូវរងា 크리스마스도 គ្រីស្មាស់ផងដែរ 있잖아 អ្នកដឹងថាមានអញ្ចឹងប្រយោគនេះគឺយើងមកថាចាហើយនៅរដូវរងាអ្នកដឹងហើយថាមានគ្រីស្មាស់ផងដែរ 맞아. 크리스마스 분위기 정말 좋아. 맞아. 크리스마스 분위기 정말 좋아. 맞아 ប្រែថាត្រូវហើយ 크리스마스 ប្រែថាគ្រីស្មាស់ 분위기 បរិយាកាស 정말 ប្រែថាពិតជា 좋아 ល្អអញ្ចឹងប្រយោគនេះគឺយើងបកថាត្រូវហើយគ្រីស្មាស់បរិយាកាសពិតជាល្អ 응, 거리 장식도 예쁘고. 응, 거리 장식도 예쁘고. 거리 장식도 ប្រែថាការរៀបចំតុបតែងផ្លូវផងដែរ 예쁘고 ប្រែថាស្រស់ស្អាតអញ្ចឹងប្រយោគនេះគឺយើងបកថាចាការរៀបចំតុបតែងផ្លូវក៏ស្រស់ស្អាតផងដែរ 그래도 나는 봄이 더 좋아. 그래도 나는 봄이 더 좋아. 그래도 ប្រែថាទោះយ៉ាងណាក៏ដោយ 나는 ប្រែថាខ្ញុំ 봄 រដូវផ្ការីក 더 ប្រែថាជាង 좋아 ប្រែថាចូលចិត្តអញ្ចឹងប្រយោគនេះគឺយើងបកថាទោះយ៉ាងណាក៏ដោយខ្ញុំចូលចិត្តរដូវផ្ការីកជាង 왜 봄 좋아해? 왜 봄 좋아해? 왜 ប្រែថាហេតុអ្វី 봄 រដូវផ្ការីក 좋아해 ចូលចិត្តអញ្ចឹងប្រយោគនេះគឺយើងបកថាហេតុអ្វីបានជាអ្នកចូលចិត្តរដូវផ្ការីក 날씨가 따뜻하고 꽃이 많이 피어. 날씨가 따뜻하고 꽃이 많이 피어. 날씨가 ប្រែថាអាកាសធាតុ 따뜻하고 កក់ក្ដៅហើយ 꽃이 ប្រែថាផ្កា 많이 피어 ប្រែថារីកច្រើនអញ្ចឹងប្រយោគនេះគឺយើងបកថាអាកាសធាតុកក់ក្ដៅហើយផ្ការីកច្រើន 아, 맞아. 봄에는 꽃이 많지. 아, 맞아. 봄에는 꽃이 많지. 맞아 ប្រែថាត្រូវហើយ 봄에는 នៅរដូវផ្ការីក 꽃이 ប្រែថាផ្កា 많지 ប្រែថាច្រើនអញ្ចឹងប្រយោគនេះគឺយើងបកថាអើត្រូវហើយនៅរដូវផ្ការីកគឺផ្ការីកច្រើន 응, 밖에 산책하기도 좋아. 응, 밖에 산책하기도 좋아. 밖에 ប្រែថានៅខាងក្រៅ 산책하기도 ការដើរលេងផងដែរ 좋아 ប្រែថាល្អអញ្ចឹងប្រយោគនេះគឺយើងបកថាចាវាក៏ល្អក្នុងការដើរលេងខាងក្រៅផងដែរ 그건 맞아. 겨울에는 너무 추워. 그건 맞아. 겨울에는 너무 추워. 그건 ប្រែថានោះ 맞아 ត្រូវហើយ 겨울에는 នៅរដូវរងា 너무 ប្រែថាណាស់ 추워 ត្រជាក់អញ្ចឹងប្រយោគនេះគឺយើងបកថានោះគឺត្រូវហើយនៅរដូវរងាគឺត្រជាក់ណាស់ 겨울은 바람도 차가워. 그래도 나는 눈 보는 게 좋아. 겨울은 바람도 차가워. 그래도 나는 눈 보는 게 좋아. 겨울은 នៅរដូវរងា 바람도 ខ្យល់ផងដែរ 차가워 គឺត្រជាក់ 그래도 ទោះបីជាយ៉ាងណាក៏ដោយ 나는 ប្រែថាខ្ញុំ 눈 보는 게 ប្រែថាការមើលព្រិល 좋아 ប្រែថាល្អអញ្ចឹងប្រយោគនេះគឺយើងបកថានៅរដូវរងាខ្យល់គឺត្រជាក់ផងដែរខ្ញុំទោះយ៉ាងណាក៏ដោយការមើលព្រិលគឺល្អ 봄에는 벚꽃도 볼 수 있어. 봄에는 벚꽃도 볼 수 있어. 봄에는 នៅរដូវផ្ការីក 벚꽃도 ផ្កាសាគុរ៉ាផងដែរ 볼 수 있어 អាចមើលអញ្ចឹងប្រយោគនេះគឺយើងបកថានៅរដូវផ្ការីកអាចមើលផ្កាសាគុរ៉ាផងដែរ 그래, 벚꽃 정말 예쁘지. 그래, 벚꽃 정말 예쁘지. 그래 ប្រែថាមែនហើយ 벚꽃 ផ្កាសាគុរ៉ា 정말 ប្រែថាពិតជា 예쁘지 ប្រែថាស្អាតណាស់អញ្ចឹងប្រយោគនេះគឺយើងបកថាមែនហើយផ្កាសាគុរ៉ាពិតជាស្អាតណាស់ 나는 추운 날씨가 싫어. 나는 추운 날씨가 싫어. 나는 ប្រែថាខ្ញុំ 추운 날씨가 អាកាសធាតុដែលត្រជាក់ 싫어 ប្រែថាមិនចូលចិត្តអញ្ចឹងប្រយោគនេះគឺយើងបកថាខ្ញុំមិនចូលចិត្តអាកាសធាតុដែលត្រជាក់ទេ 나는 더운 여름이 싫어. 나는 더운 여름이 싫어. 나는 ប្រែថាខ្ញុំ 더운 여름이 ប្រែថារដូវក្តៅដែលក្តៅ 싫어 ប្រែថាមិនចូលចិត្តអញ្ចឹងប្រយោគនេះគឺយើងបកថាខ្ញុំមិនចូលចិត្តរដូវក្តៅដែលក្តៅទេតោះចាំបន្ទាប់ពីយើងរៀនបកប្រយោគសន្ទនាហើយយើងមកអានឡើងវិញម្ដងទៀត 요즘 날씨 많이 따뜻해졌지? 응, 이제 봄이야. 나는 봄이 제일 좋아. 그래, 나는 겨울이 더 좋아. 정말? 왜 겨울 좋아해? 눈 오는 게 좋아. 그리고 분위기가 조용해서 좋아. 아, 맞아. 눈 오면 예쁘지. 응, 그리고 겨울에는 크리스마스도 있잖아. 맞아. 크리스마스 분위기 정말 좋아. 응, 거리 장식도 예쁘고. 그래도 나는 봄이 더 좋아. 왜 봄이 좋아해? 날씨가 따뜻하고 꽃이 많이 피어. 아, 맞아. 봄에는 꽃이 많지. 응, 밖에 산책하기도 좋아. 그거 맞아. 겨울에는 너무 추워. 겨울은 바람도 차가워. 그래도 나는 눈 보는 게 좋아. 봄에는 벚꽃도 볼 수 있어. 그래, 벚꽃 정말 예쁘지. 나는 추운 날씨가 싫어. 나는 더운 여름이 싫어. ចាំមេរៀនយើងថ្ងៃនេះគឺមានតែប៉ុណ្ណេះទេអរគុណពុកម៉ែបងប្អូនច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះប្រសិនបើពុកម៉ែបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗនៅក្នុងវីដេអូបន្តទៀត។